សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំកំពុងតែរៀបចំខ្លួនទៅខេត្តកំពង់ស្ពឺដែលនាងខ្ញុំទៅបុកម្ដងជូនបងប្អូនពីគ្រួសារដែលគាត់មានជីវភាពខ្វះខាតខ្លាំងបន្ទាប់ពីនោះនាងខ្ញុំក៏បានឃើញ3 4គ្រួសារទៀតដែលគាត់មានជីវភាពខ្វះខាតដូចគ្នាហើយថ្ងៃនេះបងប្រុសគូណាគាត់បានណាត់នាងខ្ញុំដើម្បីទៅចែកជូនអង្គនិងសម្ភារៈមួយចំនួនទៅជូនពួកគាត់តិចទៀតបងគូណាគាត់មកពីភ្នំពេញមកដល់ផ្ទះនាងខ្ញុំនឹងទៅផ្ទះបងប្អូនដែលខ្វះខាតដើម្បីទិញសម្ភារៈទាំងអស់នោះជូនពួកគាត់ទាំងអស់គ្នាបន្ទាប់ពីនាងខ្ញុំទៅចែកចំណោយជាមួយបងប្រុសគូណាហើយនាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅលេងវត្តតាសុចនៅខេត្តកំពង់ឆ្នាំងហើយនាងខ្ញុំទៅលក្ខណៈគ្រួសារនាងខ្ញុំនិងគ្រួសាររបស់មីងនាងខ្ញុំដែលគាត់បានប្រមូលគ្រួសារនាងខ្ញុំទៅលេងចាសកម្មភាពនាងខ្ញុំបន្ទាប់ពីចែកចំណោយជូនបងប្អូននៅទីនោះរួចរាល់មកនាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅដល់វត្តគេល្បីខ្លាំងរៀបចំស្រស់ស្អាតស្តៀងវាំងបងប្អូនចាអញ្ចឹងចាំទៅមើលជាក់ស្ដែងជាមួយនាងខ្ញុំទាំងអស់គ្នាថ្ងៃដែលនាងខ្ញុំទៅគឺជាថ្ងៃបុណ្យមាឃបូជាអញ្ចឹងក៏មានបងប្អូនយើងទៅលេងច្រើនហើយក៏មានអ្នកលក់ដូរច្រើននៅទីនោះផងដែរអញ្ចឹងមានអ្វីថ្មីបែបណាចាំទៅតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាបងប្អូនទាំងអស់គ្នាដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងគឺមីងគាត់ថាដោយសារថ្ងៃនេះថ្ងៃបុណ្យធំអញ្ចឹងមានបងប្អូនគាត់មកវត្តនេះច្រើនហើយយើងមកនេះគឺមកផ្លូវខាងក្រោយបងប្អូនពីក្រោយនេះក៏មានគេលក់ដែរប៉ុន្តែអត់សូវមានច្រើនភាគច្រើនគឺខ្ញុំឃើញបងប្អូននៅទីនេះគាត់លក់ដូចជាស្បៃអាវសចាហើយនឹងវត្ថុអនុស្សាវរីយ៍តិចតួចតែជាពិសេសគឺកៅអៅហើយនឹងស្បៃឈុតសហ្មងយើងចូលទៅវត្តណានេះខ្ញុំទៅដល់ខ្ញុំនឹងបង្ហាញតិចតួចទៀតតែជូនបងប្អូនបន្ថែមថាខាងក្នុងស្រស់ស្អាតបែបណាហើយមានអ្វីថ្មីហើយប្លែកខ្លះពេលយើងដើរមកតាមផ្លូវមានបងប្អូនយើងគាត់លក់នំបងប្អូនចានំសដែកនំក្រូចចានំពុំមានបាញ់ឆៅទៀតអូខាងនេះសិតតែនំខ្មែរនេះហើយមានត្រីអំពងបាយអរគុណអ៊ីកូនខ្នោតខ្ញុំចូលចិត្តញ៉ាំឲ្យតែមកអត់ដែរចោលទេបងប្អូនកូនខ្នោតនេះចាំមកវិញអីដោយសារចូលវត្តខ្លាចពិបាកយួរចុះឡើងពេលយើងដើរចូលមកដល់ខាងក្នុងបងប្អូនគឺមានម្ហូបញ៉ាំបាយចាសម្រាប់បងប្អូនយើងដែលគាត់មកអត់មានម្ហូបវិចខ្ចប់មកហ្នឹងគឺយើងអាចទិញនៅទីនេះបានហើយក៏មានត្រីផ្ទុះអាំងមានត្រីនេះដូចត្រីរៀលអញ្ចឹងបងប្អូនត្រីអាំងហើយខាងមុខក៏ត្រីអាំងត្រីកងអូយមានច្រើនមុខមែនតើមានប្រហុកដុតប្រហុកខ្នប់អីហ្នឹងកែបបោកពេលយើងជិះមកមានអារម្មណ៍ថាដូចជនបទបងប្អូនចូលមករៀងជ្រៅល្មមដែរប៉ុន្តែពេលដែលយើងចូលមកមិនដឹងថាអូមានមនុស្សមកវត្តច្រើនមែនតើចាញៀវគាត់ទិញឲ្យញ៉ាំច្រើនណាលីហាលមានវត្ថុអនុស្សាវរីយ៍មានអីចឹងណាបងប្អូនហើយមានប្រេងកាឡាមានប្រេងរឹតរបស់ខ្មែរយើងចាមានលក់គ្រប់មុខហ្មងនៅទីនេះមីង6ដងហើយគាត់ស្គាល់ច្បាស់តនកសាងនិយាយទៅមានតែព្រៃឥឡូវកសាងបានច្រើនបាទលបងវិញធ្វើរបៀបលបងវាំងណាបងប្អូនចាការលាបពណ៌វិញគឺលាបពណ៌បែបមាសស្រាលពណ៌រៀងពងមាន់ណាវត្តខ្លះពណ៌រៀងមាសហ៎បងប្អូនហើយនឹងពណ៌រៀងស្បង់លោកចាតែបវត្តនេះពណ៌គេរៀងខ្ចីរៀងស្រាលបើខ្លោងទ្វារវត្តខាងនេះវិញគឺបែបចាយដីបុរាណបងប្អូននៅខាងលើស្អាតណារៀបចំសួនរៀបចំអីធំទលាយណែកាន់ឆាត់មកឲ្យទូកដាក់ទៅមុខកុំឲ្យខ្លាចអាលៀកយ៉ាចាមកដាតឲ្យតែអាលៀកមកដាតឲ្យហើយជោគជ័យសម្រាប់វត្តដែលខ្ញុំមកនេះគឺជាវត្តនៅក្នុងព្រៃស្ដុកមួយប៉ុន្តែលោកគាត់បានកសាងនៅទីនេះអញ្ចឹងទៅបានស្រស់ស្អាតមែនតើនៅជុំវិញហ្នឹងគឺសិតតែព្រៃគ្រាន់តែថានៅទីលានវត្តយើងនេះគាត់រៀបចំដូចវាំងយ៉ាងស្រស់ស្អាតខ្លាំងនៅផ្នែកខាងក្រៅបងប្អូនហើយកន្លែងមួយចំនួនគឺអត់ទាន់ហើយនៅឡើយទេគ្រាន់តែថាការរៀបចំរបស់គាត់បដានេះគឺមានសួនមានកន្លែងអុជធូបបួងសួងហើយក៏មានវិហារផងដែរនេះខ្ញុំទៅតែមកបានលើកទី1ណាបងប្អូនហើយក៏បង្ហាញចាស់នៅក្នុងវីដេអូហ្នឹងចែកជូនបងប្អូនផងដែរខ្ញុំឃើញថាវត្តនៅទីនេះគឺការរៀបចំរបស់លោកគឺបែបបុរាណ
ខុសវត្តនៅខាងក្រៅតិចតួចបងប្អូនចានេះខ្ញុំនឹងបង្ហាញបងប្អូនតិចតួចទៀតទេហើយនេះខ្ញុំនឹងទៅទិញអីញ៉ាំបន្ទាប់ពីចេញពីវត្តនេះនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅផ្ទះបងប្អូនដែលគាត់មានជីវភាពខ្វះខាតនៅឯប្រសិទ្ធនោះតែម្ដងមីងហើយពូគាត់មកញឹកអញ្ចឹងគាត់ដឹងរឿងប្រវត្តិនៅក្នុងវត្តនេះច្រើនដែរសូម្បីតែមាន់នៅក្រៅខ្នងនេះខ្ញុំនេះគឺមានមាន់4ហើយមានមាន់ទូចដាក់នៅកន្លែងហ្នឹងគឺសម្រាប់យើងអុជធូបបន់ស្រន់សុំសេចក្តីសុខមាន់នេះរឿងប៉ិតនៅក្នុងវត្តហ្នឹងបងប្អូនមាន់នេះកាលពេលដើមឡើយជាមាន់ជុលមាន់ហ្នឹងពេលដែលគេយកទៅជុលហ្នឹងចាញ់គេច្រើនដងទៅក៏យកមកប្រគេនលោកហើយលោកក៏ចិញ្ចឹមបីបាច់មាន់ហ្នឹងទៅហើយមាន់ហ្នឹងក៏คล้ายជាមាន់ដែលអំណាចមាន់ខ្លាំងពេលដែលយកទៅជុលហ្នឹងគឺឈ្នះគេអញ្ចឹងហ៎បងប្អូនខ្ញុំអត់សូវដឹងច្បាស់ដែររឿងជំនឿនៅក្នុងវត្តនេះមិញពូហើយមីងគាត់និយាយបានត្រួសប្រាប់ខ្ញុំប៉ុណ្ណឹងណាដោយសារមីងមកច្រើនដងហើយអញ្ចឹងខ្ញុំធ្វើអីក៏សួរមីងដែរបងប្អូនហើយឥឡូវហ្នឹងខ្ញុំចង់ញ៉ាំកាហ្វេឬថាមានកាហ្វេបុរាណមែនទេកាហ្វេឡើងផ្ទះបុរាណនេះពាក់បុរាណហ្មងតើបងប្អូនទៅទស្សនាមួយខ្ញុំក្តៅបងប្អូនទិញផ្លិតអូនយកកាឈូកមែននេះដូរនេះមក5200លឹក5200ស្លឹកអីណែអាប់ឲ្យមាន2000វិញអមផ្លែគេហ្នឹងអមអូមកខុតព្រៃអាហ្នឹងគេញ៉ាំជូអែមអូពេលខ្ញុំទៅសៀមរាបឆ្លប់បង្ហាញម្ដងដែរបងប្អូនចាមកខុតព្រៃអូធម្មជាតិបាទដូនតាយើងហ្មងបេះពីភ្នំមែនអមបេះពីភ្នំហ៎តាមព្រៃមកស្ទឹងមកអីយើងយើងបេះមកតែមាននំពុំចាស់បងចាធ្លាប់តែញ៉ាំមកខុតយើងមកខុតដាំមកបងប្អូនផ្អែមហើយនេះមកខុតព្រៃហ្នឹងក៏ញ៉ាំដែរជូអែមមែននេះអ៊ំដូចមកខុតយើងដែរគ្រាន់រសជាតិវាជូអែមចាអ៊ំយកសូកូឡាសុតបងព្រឹកមិញនេះជីឡានមកមេឃចាស់បងប្អូននៅតាមផ្លូវមានមេឃភ្លៀងចាដល់ពេលមកដល់វត្តមេឃក្តៅហែងដល់ហត់ទៀតឃ្លានទឹកឃើញយាយដែលគាត់ដាក់តម្រៀបនៅកាទេលតាមផ្លូវបែបនេះជាជួរបែបនេះគឺមិនមែនគាត់លួចណាដោយសារតិចទៀតនេះគឺលោកនិមន្តតាមហ្នឹងហើយគាត់ប្រោះព្រំអញ្ចឹងយើងយកធូបទៀនឬក៏ទឹកសុទ្ធដែលដាក់តាំងនៅទីនេះដែលលោកគាត់បានប្រោះព្រំហើយហ្នឹងយកទៅផ្ទះវិញដើម្បីសុំសេចក្តីសុខហើយប្រោះព្រំឲ្យកូនចៅអ្នកផ្ទះយើងអញ្ចឹងទៅណាបងប្អូនចានេះជាជំនឿរបស់ប្រជាជនយើងនៅកម្ពុជាគឺគាត់ធ្វើបែបនេះដោយសារលោកគាត់អត់មានពេលមើលបងប្អូនយើងឬក៏ឲ្យសិលម្នាក់មួយទេគឺគាត់ដើរឲ្យពរទាំងអស់គ្នាយ៉ាងហ្មងបងប្អូនចូលជាពរសម្រាប់ចាកូនចាបងប្អូនទាំងអស់គ្នាឥឡូវនេះមកដល់ហាងកាហ្វេបុរាណនៅក្នុងវត្តហើយពេលដែលយើងដើរចូលមកគឺមានស្ពានឈើឲ្យយើងដើរមានជុំវិញគឺដើមឈើទូចដែលគាត់ទុកជាម្លប់សម្រាប់យើងដើរមកលេងណាបងប្អូននិយាយពីថាដើរមកមានធម្មជាតិមានឈើមានអាស័យចាគឺខ្ញុំស្រស់ស្រាយមែនតើខ្ញុំស្រឡាញ់មែនតើបងប្អូនចាអានេះគេអត់កាប់ទេណាគេអត់កាប់ទេគឺគេទម្លុះធ្វើស្ពានដើរយ៉ាងហ្មងចាស្អាតខ្លាំងនេះសំខាន់គឺដើមឈើនេះគេអត់កាត់ចេញទេណាទុកឲ្យវាត្រជាក់ផ្លូវយើងដើរហើយទម្លុះអូនោះបានក្តាននោះយ៉ានោះក្តានមានកូនហ៎មានសល់នឹងមកមានក៏ឲ្យប្អូនក្រសងមួយម៉ានអូន7500ពីរមកបានអញ្ចឹងយកឲ្យអូនកត់5000 7500 5000ម៉ាន7500ហើយយកពីមកអូន25000ឆ្ងាញ់មកជុំស្ករ50រៀងចង់ផ្អែមហើយទ្រាំពូ80ចាដំបងរកយក52ទាំងពីរចាសំខាន់យើងមកបែបខ្មែរប្រដាប់យួរយើងនេះពេលខ្ញុំទៅទិញនៅណាដែលបានយួរយ៉ាងដែរខ្ញុំឆ្លាញ់ស្លឹកត្នោតត្បាញមកនេះយើងជួយដល់បរិស្ថានទី1ទី2ជួយដល់ប្រជាជនយើងដែលគាត់បានត្បាញអាហ្នឹងយកមកលក់ឲ្យបងប្អូនហើយនេះជាស្លឹកត្នោតយើងអាចដុតឆេះទោះយើងដុតក៏អត់មានខូចបរិស្ថានដោយជាប់ផ្លាស្ទិកដែរជួយគ្រប់គ្រងផលិតផលកូនខ្មែរដើម្បីឲ្យពូអ្នកលក់ថ្មីអ្នកលក់កាហាខ្ញីនឹងអូវាល្អ
Vô. Ô người ta không rồi. Ô người ta bắt đi tay. Hay ai kia kia. Hay bờ. Bờ mà. Vui. Cho anh tên nhau tới phần năng xong một trăm bài trăm thải. Này anh băng mà nè, tôi đã lường có. À đây là mong mình ảo. Ai tiệt tiệt. Cất ông mặc lỗ cái dáng con. Đã mượt chôn lửa. Mượt chôn từ bông trái à? Chà, trái lươn. Bạch kia đôi hà. Sau nhưng trọt luôn ấy là bên lươn chốn lắm. Lên năm cà phê mà Thò mai bên ngọt thăm vô hồng tâm sang say đang ngọt với nhỉ nụ. giống rồi giống ăn scom nắng. Bác cô phong ai phong nụ. Này khổ. Nó mà đông đến liên lại năn được khoáng không? Khoang nó khổ. Dạ. Xong cái một tí nữa ổ. Một cái kia rồi. À cái này độ khô có. Xong hay bẩn rồi. Đặt thăm có xó bạn nếu nấu nước ăn miên xò Anh ấy có ỏn. Đập bay chạy gần thật lại này. bát lực mang chàng kẹng tả lại nó cho con sấy nó sẽ bong quạt chui có bong 50 គីឡូហើយនឹងអំបិលស្ករសប៊ីចេងទឹកត្រីទឹកស៊ីអ៊ីវនិងខ្ទឹមជប់គាត់មកឡើយចាំបងឯងអរគុណគាត់ឡើងតិចចាំយកគាត់ជុំគ្នាអត់បងជួយ3គ្រួសារទៀតអ៊ំណាចាចាំទៅប្រាក់គាត់ចាហើយមានកូនម៉ាអ្នកបងខ្ញុំ3បង3នាក់ចាហើយនៅម៉ាអ្នកនៅតែមួយខ្ញុំមួយនៅមួយយាយ2នាក់ទៀតនៅមួយយាយចាអូចាហើយបងហងៃធ្វើការអីខ្ញុំធ្វើដំណាំហើយម៉ានថ្ងៃហ្នឹងអត់បានទៅចាមកទៅមកចូលឆ្នាំខ្ញុំអត់ការងារធ្វើអូយ៉ាងនៅផ្ទះដែរសម្រាប់ចាដល់ពេលយើងអត់ធ្វើការយើងអត់រកអីទេបងបានកូនមួយជួយជាមួយកូនខ្លះហើយអូបានធ្វើការជួយចាអូចាហើយមានអីអរគុណដល់បងប្រុសហើយបងអរគុណបងប្រុសដែលបានជួយខ្ញុំតែចាចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនិងបងគូណាបានមកជួយបងប្អូនដែលមានជីវភាពខ្វះខាតនៅតាមជនបទទៀតហើយថ្ងៃនេះបងគូណាគាត់ជិះតុកមកពីម្ពិញចាដោយសារបងគាត់សម្រាប់នៅម្ពិញហើយក៏ចិត្តដល់ថ្ងៃទៅវិញដែរបងเนาะគាត់ជិះតុកមកពីម្ពិញមកដល់ផ្ទះខ្ញុំហើយបានជិះឡានមកជាមួយគ្នាយើងឆ្ពោះមកនៅផ្ទះបងស្រីហើយនឹងអ៊ំដែលគាត់មានជីវភាពខ្វះខាតថ្ងៃនេះបងប្រុសគាត់បានជួយ4គ្រួសារគឺជួយរៀងច្រើនបងប្អូនក្នុងនោះគឺមានអង្គមួយបាវអំបិលស្ករសប៊ីចេងទឹកត្រីទឹកស៊ីអ៊ីវហើយនឹងក៏មានខ្ទឹមសផងដែរចាហើយនៅ3គ្រួសារទៀតគឺជួយដូចគ្នាទាំងអស់អញ្ចឹងនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅជួបលោកយាយដែលគាត់ឈឺជើងដើរអត់រួចហើយគ្រួសារគាត់ខ្វះខាតដែរអញ្ចឹងចាំទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាអរគុណអូរួចអត់បង
không mà chui Hãy cho bon mã nè kia đó con nó chung kia ba này bùng cả Một chi. sao mà con nói là lời mà bay được xa ông xây để con ở trên chớm hai con đây ở mua gì chả hai xa bay nữa ông ơi bùng xả tận nhằm tận đài nữa tận nhằm hai chương ông chư ấy ông chạy một đường canh chanh ấy bịch bột chương mất cái tỉnh món mà anh răng đấy hả cái môn ăn chanhแต่เราchanh chuông chanh bột chuông chanh chanh chim chanh đâu cha hay ngược đào bàn tích tích ông àបានchơiជ្រត់ បានជួយច្រត់ចាអូហើយហើមជើងហើយយើងបានទៅមើលពេទ្យនៅអ៊ំ ទៅមើលឲ្យទៅ ពេ ឆ្លុះ ទ្យបើកឆ្នាំមកទាំង គេ រ បើ ត់ ឆ្នាំមកវិផតឲ្យថាយើងរកបីឆ្អឹង អូអ៊ំអង្គុយលេងសិនណាអ៊ំចាអង្គុយរឹងវិញក៏បានដែរអ៊ំកុំបាក់អង្គុយហ្នឹងអ៊ំកុំបាក់ដើរទៅណាឆ្ងាយ ឲ្យគាត់ ចានេះ3បាល់3គ្រួសារ បងក៏អត់នៅផង អូហើយយើងគាត់មួយដែរចាហើយហើយប្អូន ครับ តិចដាក់ខែ អត់អីទេ អ៊ំអើយបងប្រុសគាត់ជួយ3គ្រួសារនៅផ្ទះអ៊ំហ្នឹងចាហើយ3គ្រួសារហ្នឹងមានអង្គម្នាក់50គីឡូមួយបាវមួយថង់នេះម្នាក់ណាអ៊ំ ចា ថង់នេះមានអំបិលស្ករសប៊ីចេងទឹកត្រីទឹកស៊ីអ៊ីវហើយនឹងខ្ទឹមសអ៊ំណា ចា ចា អរគុណ Đấy. ដល់បងប្រុសនេះឲ្យរកអត់ទទួលទានឲ្យបានឲ្យសុខសប្បាយអាយុវែង ចាចា សុខបានជួយខ្ញុំ ចាមានបងប្អូនគាត់ប្រាប់ថាអូខាងអ៊ំក៏ពិបាកដែរហើយអ៊ំឈឺជើងដើរមកអត់រួចអញ្ចឹងទៅក៏ខ្ញុំបានចុះមកផ្ទាល់ជាមួយបងប្រុសចា ចា ហើយជូនអ៊ំ50000ទៅទិញឯកសារ អរគុណ ចាចា គួរឲ្យវែងសុខសប្បាយ ចឹងខ្ញុំលាសិនដែរអ៊ំ ចា ណា ចាចា ចាចៃទៅអូនៅខ្លាំងគ្រួសារអ៊ំនៅដីនេះអូយគេធ្វើត្រឹងនៅនងហើយនេះគ្រួសារផ្សេងអូគ្រួសារផ្សេងតានេះគ្រួសារអូនមែន មែនចាអត់ទេហ្នឹងពូ នេះពូចាអូនេះផ្ទះគាត់ ចានេះតែគាត់នៅមុខនេះ អូតែគាត់មានធ្វើខ្ទមនៅនោះអង្គុយពូ ចាំមន់ចាំអី ហើយខាងនោះបងមួយទៀត អត់ហ្នឹងតាមទាំងអស់3 អូដល់ហើយចាយ៉ាង3គ្រួសារហ្នឹងគ្រប់ហើយយ៉ាងណាពូមកគ្រួសារហើយគាត់ហើយអូនចាចាំបងប្អូនឥឡូវនេះខ្ញុំបានមកដល់ផ្ទះបងប្រុសម្ដងទៀតហើយចាហើយខ្ញុំចង់មកតេស្តមើលម្ដងដែលគាត់បើកទឹកនេះចេញបានកម្រិតណាហើយខ្ញុំសួរគាត់គាត់បានប្រើទឹកហើយបងប្អូនចឹងគឺខ្ញុំមកនេះខ្ញុំមកចែកអង្គជូនគ្រួសារអត់ដែលមានជីវភាពខ្វះខាត4គ្រួសារដែលបានការឧបត្ថម្ភពីបងគូណាហើយនឹងបងប្រុសគាត់ហើយខ្ញុំក៏ឈៀតមកមើលអណ្ដូងដែលខ្ញុំបានបុកជូនគាត់នេះផងដែរចាអូខ្សែភ្លើងមកเนาะហើយដល់ដៃណានេះអូពេលខ្ញុំហ្នឹងអូនេះមកស្ទើគេអាណាខ្សែគេ Các cái nhỉ? សិនមែនកូនអូនេះ នេះទៅយក plastic ខោបបានបាននឹងខោក៏ដែរទៅ បាទ ភ្លៀង អត់ទេខ្ញុំទៅពេលភ្លៀងខ្លាំងខ្ញុំយូរ ដកសិនណាបង plastic បាទដូចខំខំទីនេះ វ៉ាវ Wow, that's nice. ខ្ញុំទៅដែរខ្ញុំញ៉ាំទៅដែរ ជឿបងបងអត់អីទេអូចាអីនេះថេទឹកច្រើនតាចាសុបាយចិត្តទេបងបានដង បានសប្បាយចិត្តបងអើយ ចាទឹកថ្លាល្អទៀតបងប្អូនដាក់ម៉ូតូមករូចេញហ្មងហើយអានេះបងឯងដាក់ plastic ហើយកុំភ្លេចដាក់ចាហើយចាក់សៀម៉ងទៅចាក់សៀម៉ងបន្តិចកុំឲ្យវាជ្រាំចា